OK ថ្ងៃនេះ unboxing ជាមួយនឹងកាបូបហាំម៉េះនិយាយទៅអ្នកទាំងអស់គ្នាទិញរត់អត់ដែលចេះ unboxing នេះទេតែថ្ងៃហ្នឹងយើងចង់និយាយថាអានេះគេហៅថាបញ្ជាក់ពីយើងចង់ណាយើងស្រឡាញ់ហើយយើងទិញ OK បងមិនសូវចេះសូហ្មងទេប៉ុន្តែបើថានិយាយក៏មិនសូវចេះនិយាយ អៀនច្រើនតែអ្នកទាំងអស់គ្នាចាំមើលអត់មើលទាំងអស់គ្នាវ៉ាវរងចាំជាយូរមកតែមកដល់ហ្នឹងណា តែខ្លះយើងប្រឹងរកលុយយើងឲ្យកដោខ្លួនឯងខ្លះទៅអ្នកទាំងអស់គ្នានេះបញ្ជាក់ថាយើងមានលទ្ធភាពប្រើហើយយើងប្រើដោយសប្បាយចិត្តហើយបងហ៊ាននិយាយថាកាបូបនេះគឺបងស្រឡាញ់5 6ឆ្នាំហើយទៅមានលទ្ធភាពទិញថ្ងៃហ្នឹងឯងអូនចាអូយយយយ វ៉ាវណែ យយយយយយញាក់សាច់បដ ாய் ហ្នឹងហាំម៉េះចា ពណ៌ ស្អាតទេ ស្អាត ស្អាត OK វ៉ាវ បែរមុខបែរក្រោយគេមើលអត់គ្រប់កន្លែងហ្នឹង គ្រប់ជ្រុង ចង់និយាយថា សេមិន ពេលដែលយើងកាន់ទៅវាលក្ខណៈបងចូលចិត្តធំអញ្ចឹងចូលចិត្តប៉ុណ្ណឹង ប៉ុណ្ណឹង យូរទៅវាស្រាលស្រាលណាហើយអានេះអឺអឺស្អីគេគេហៅ តែពណ៌នៅខាងក្រៅស្អាតជាងក្នុងទូរស័ព្ទទៀតណា ឡាស់ទៅចេញឯងស្អាតទេអ្នកនរគ្នា ពណ៌ខាងក្រៅស្អាតជាងក្នុងទូរស័ព្ទអ្នកនរគ្នាឃើញក្នុងទូរស័ព្ទរៀងលឿង អូ តែខាងខិតនោះស្អាតហ្មង កែ អើយស្អាតអើប្រហែល